ព្រោះឯងគិតថាតាមមើលទៅទឹកនឹងមានត្រីអត់ មានតើ មាន បាទ មានឥឡូវយើងមានសាក់សីរស់ហើយណាបើសិនជាខ្ញុំស្ទួយអត់បាននៅប្រឡងនេះគឺមិនមែនមកពីមូលហេតុប្រឡងអត់ត្រីទេគឺមកពីទឹកដៃខ្ញុំយើងមករកប្រឡងថ្មីហើយថ្ងៃនេះពិសេសត្រង់ថាខ្ញុំងើបពីព្រឹកមកស្ទូចយកមកនិយាយទៅគឺខ្ញុំងើបតាំងពីម៉ោង6កន្លះញ៉ាំបាយព្រឹកអីហើយម៉ោង7ល្មមហើយយើងចេញមកស្ទូចកន្លែងប្រឡងថ្មីមួយនេះងគ្នាមើលប្រឡងថ្មីខ្ញុំអត់ដឹងថាទឹកនេះគឺជាទឹកព្រែកស្ទឹងឬក៏ទឹកលូនេះមើលមើលជួយជួយមើលខ្ញុំមើលជួយកាត់ខ្ញុំមើលទីតាំងទីតាំងខ្ញុំនៅឥឡូវហ្នឹងគឺនៅ ជីបម៉ុងទាំងអស់គ្នានៅជីបម៉ុងនេះនៅខាងក្រោយខ្នងខ្ញុំនេះឃើញជីបម៉ុងអត់ផ្លូវចិត្ត60ម៉ែត្រផ្លូវចេញពីផ្លូវ3.1មកបន្តិចទាំងអស់គ្នាកំពុងតែខ្ញុំកំពុងតែស្រង់ក្លិននេះកំពុងស្រង់ក្លិននេះតែមានអារម្មណ៍ថាដូចអត់សូវស្អុយទេអត់តោះទៅអូកន្លែងផ្សេងវិញ ទឹកលូ អានេះអានេះទឹកលូឯងទាំងអស់គ្នាអានេះទឹកលូឯងជីកាត់មុនហ្នឹងអត់អីទេឃើញប្រឡងឡើងតំណងគ្រាន់តែមកដល់ចិត្តភ្លាមចំហាយក្លិនមកហើយអើយមិនមែនមិនស្ទឹងឯងលូកន្លែងនេះលូអញ្ចឹងតកន្លែងថ្មីពុយទាំងអស់គ្នាកន្លែងនេះតំណងចិត្តភ័យសឯងប៉ុន្តែកន្លែងថ្មីប្រឡងថ្មីទាំងអស់គ្នាចាំមើលតោះតោះតោះ3 2 1កប់សេរីកប់សេរី ชอบสิงอดิมันตักอ่ะมันตักอ่ะអែមអែមមើលមើលផ្ទៃទឹកផ្ទៃទឹកនេះគឺផ្ទៃទឹកមានត្រីអឺកូនបុនលោកតាអង្គច័ន្ទមនីសូមជួយកូនចៅបានត្រីផងថ្ងៃនេះ លេងផ្លៃក្នុងហ្នឹង ថ្ងៃនេះដឹងបានថ្ងៃនេះដឹងបានខំងើបពីព្រឹកងអគ្នាខ្ញុំងើបតាំងពីម៉ោង6កន្លះហើយពូក៏ដើររកឈូកដើររកអីចឹងពូពីច្រើនមកហ្នឹងជាប្រចាំមែន ខ្ញុំពីថ្ងៃមកម្ដង ពីថ្ងៃមកម្ដង បាទ មកយកអីគេអឺ បេះឈូកដកអាឈូក បេះអានេះគេហៅគេ អាឈូក ក្អៅឈូកហ្នឹងក្អៅឈូកយើងស្មើផលិតហ្នឹងផលិតមិនអញ្ចឹងទេ បាទ ឥឡូវខ្ញុំសួរមួយមើលពួកឯងគិតថាតាមមើលទៅទឹកនឹងមានត្រីអត់ មានតើ មាន បាទ អូ ដែលមានអ្នកស្ទួយបានហ៎ពូ ដែលមានអ្នកមកស្ទួយហ្នឹងអត់ មានតើ មាន ថ្ងៃឡើងគេមក ថ្ងៃឡើងមកហ្មង ហ្នឹង ឥឡូវខ្ញុំមកយើងផឹកអឺអាចនឹងបានមើលទៅដល់រកច្រើនប្រឡងហើយអត់ស្ទួយអត់អត់ងាយបានសោះ ត្រីច្រើនណាស់ហ្នឹង បាទឥឡូវសង្ឃឹមថាមានឥឡូវយើងមានសាក់សីរស់ហើយណាមានសាក់សីរស់ហើយអាចនឹងមានត្រីអញ្ចឹងយើងស្ទួយដល់បក់លើកទី1 ទុយព្រោះគុំហ៎ អែមអែមអែមកន្លែងនេះអែមកន្លែងនេះអែមជាប់ចិត្តកន្លែងនេះមួយទៀត គុំបានឆ្ងាយទៀតហ៎អើថាកុំឲ្យទៅសើ ខ្មែរគេមកឲ្យសើខ្មែរទាំងអស់គ្នាថ្ងៃនេះខ្ញុំមានសង្ឃឹមថានឹងបានត្រីព្រោះអីខ្ញុំមកពេលព្រឹកទី1ទី2ប្រឡងថ្មីប្រឡងថ្មីនេះស្អាតតំងថ្មីនេះតំណងសួរពូពូសាក់សីទី3ថ្ងៃនេះអារម្មណ៍ល្អនេះតោះមើលទៅមានសង្ឃឹមទេតែមានអារម្មណ៍ថាកន្លែងនេះតំណងណាកន្លែងនេះមានកន្លែងនេះអែមតែខ្លាចតែយើងអត់មានបច្ចេកទេសស្ទូចទេជឿអត់កន្លែងនេះអែមខ្លាចតែយើងអត់មានបច្ចេកទេសស្ទូចយើងដៃថ្មីហ៎អូអូដេញវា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 ដេញងឃើញអត់ឃើញមាត់អត់ឃើញមាត់វាដេញអត់មិញ ម៉ែត្រីហប់ខាំមិញ អឺហ្នឹងម៉ែសន្តិ លេងអត់លឺ លឺលឺលឺមុនហ្នឹងលឺអឺរបូតបាត់ហើយនេះឃើញអត់នេះទាំងអស់នេះខ្ញុំរបូតដល់នេះ លបណាកន្លែងនេះវាទប់ឲ្យវាល្អិលដល់លបនេះបាត់ អរគុណអ្នកតាមដានដែលមើលខ្ញុំជារៀងរាល់ថ្ងៃអអរគុណអ្នកមើលទាំងអស់គ្នាបាទថ្ងៃនេះជូនផ្កាអ្នកមើលមួយអរគុណច្រើនមើលមកខាងក្នុងវាឃើញអត់មើលឃើញអត់កបខ្សែវាធូរខ្សែវាឡើងល្អិលឥឡូវមិនបើកថ្ងៃទេបើកថ្ងៃអាចថាគឺបោពីព្រឹកមកមកមកបបកអីទៅឥឡូវមិនបើកថ្ងៃគេដែរមកខ្ទង់ប្រហែល8ជាងឥឡូវ8ជាង9ថៃច្រើននៅនេះថៃច្រើនណាបើសិនជាខ្ញុំស្ទួយអត់បានមិនមែនមកពីមូលហេតុប្រឡងអត់ត្រីទេគឺមកពីទឹកដៃខ្ញុំអញ្ចឹងនិយាយមុនទៅហើយនិយាយមុនទៅហើយចង់មេមេថាអីថាវ៉ាន់នៅក្នុងខមមិនក៏បានដែរបើមានបញ្ហាតខអីអាចខមមិននៅខាងក្រោមបានរបៀបបបករបៀបអីឃើញព្រោះអីការពីវីដេអូមុនមុនមកគឺសម្បូរហ្មងសម្បូរបងប្អូនមេមេដែលគាត់ជាអ្នកបបកត្រី យូរឆ្នាំឬក៏គាត់បបកត្រីគាត់មានបទពិសោធន៍ខ្លះខ្លះគឺគាត់តែងតែប្រាប់ខ្ញុំនៅក្នុង comment យកមកគឺច្រើនយកមកមានគ្រប់គ្រប់បែបប្រាប់ទាំងនុយប្រាប់ទាំងរបៀបអូសប្រាប់ទាំងរបៀបមូយើងប្រាប់ប្រាប់ច្រើនមកក្នុង comment ណាអញ្ចឹងបើសិនជាអ្នកនរគ្នាគិតថាខ្ញុំទាស់ខុសរងណាគប់អត់ត្រូវឬក៏បបកអត់ត្រូវកន្លែងណាអ្នកនរគ្នាអាចប្រាប់ខ្ញុំនៅក្នុង comment បានមេមេទាំងអស់គ្នាអែមខ្ញុំហ៎កន្លែងនេះជាប់ចិត្តជាប់ចិត្តកន្លែងមួយទៀត the best យកហ្មងកប់សេរីនៅនេះហ៎បើសិនជាខ្ញុំដាក់នុយចលេនណាដឹងស៊ីហ្មង100%តែអានុយនេះអត់ដូចអត់ប្រយោជន៍មែនអានុយនេះដាក់ដូចអត់អើពើសោះត្រីដាក់ម្សៅស្អិតដាក់ស្អីណាមកអើយមានគ្រប់មុខគ្រប់ម៉ូតតែសួរណាត្រីអត់មានទេត្រីអត់ដឹងនៅណាហ្មងត្រីវាអត់ស៊ីបរោយណាវាស្អប់ខ្ពើមខ្ញុំមែនដាច់នុយដាច់កវលដាច់អីអស់លេងទាំងអស់នេះគៀងគៀងមកពីអីនេះទាំងអស់នេះគៀងមកពីអី លែងទៅមកហើយ មូលេងមកហើយគៀងខូចដុំមកហ្នឹងទៅមិនចឹងបានវិញ បានបាញ់យកជី អូទាំងអស់គ្នាឥឡូវសាក់មូមើលមូអានេះទៅតែអានេះអត់វិលហ្នឹងបាក់បាក់ស្ពឺខាងក្នុងបាត់អីមកទៅបាក់ស្ពឺសង្ស័យបាក់ស្ពឺអាអាស្ពឺម៉ាស៊ីនអាស្ពឺម៉ាស៊ីនវាខាងក្នុង ចង់បានថ្មីហើយ ស្ពឺម៉ាស៊ីនវាខាងក្នុងមូទៅតែអាអាអាម៉ាស៊ីនខាងក្នុងនោះអត់វិលហ្នឹងចប់អត់អើយចប់មុនហ្នឹងសទូចអាបបកហ្នឹងដាច់នុយបាត់ហើយខ្សែយើងទិញអាខ្សែហ្នឹងអត់ល្អទាំងអស់នេះខ្សែ3ដុល្លារហ្នឹងប្រើមួយផ្លែតដាច់ហើយបើធ្វើមករបៀបយើងបបកបែបទឹកធម្មតាអត់មានអីទឹះបើយើងប្រើនុយក្ឌីអាហ្នឹងអត់អីយើងយើងលេងបានអាខ្សែហ្នឹងតែបើយើងប្រើរបៀបបែបអញ្ចេះអញ្ចេះទីតាំងកន្លែងខ្ញុំស្ទូចនេះគឺប្រើអាខ្សែហ្នឹងគឺអត់កើតយកមកស្ទូចមួយផ្លែតដាច់បាត់ខ្សែដាច់បាត់ទាំងនុយដាច់ទាំងបាត់ទាំងនុយបាត់ទាំងអាអាកាក់ពីក្រោមដាច់បាត់ឥឡូវនេះស្ទូចសល់តែមួយតោះថៃបានមុននឹងមួនមកទាំងអស់គ្នាអាខ្សែហ្នឹងវាជាពាក់នៅខាងចុងហើយចេះមូមូទៅហើយអត់មើលអាខ្សែហ្នឹងចុងជាពាក់ក្លងញ៉ៃញ៉ៃពេញហ្នឹងហើយមូដាច់ដាច់ពេញហ្នឹងបណ្ដោយសល់ជំរឿចុងក្រោយអស់ហើយអស់អស់ហើយស្ទូចឥឡូវជំរឿទី2គឺដាក់នុយចំហួយយើងលេងនុយចំហួយវិញទៀតហើយបើលេងនុយកឌីលេអត់កើតទេកន្លែងនេះមានអារម្មណ៍ថាទឹកវាញ៉ៃញ៉ៃវាមានវាមានស្លែវាមានកប្លោកអីញ៉ៃញ៉ៃចឹងពិបាកលេងនុយកឌីអូយខ្ញុំដាក់វាស្ទូចោលនៅកន្លែងហ្នឹងខ្ញុំដាក់នុយចំហួយមួយទៀតបើសិនជាដាច់នុយចំហួយមួយទៀតគឺជីវិតយើងថ្ងៃនេះគឺអស់ហើយគឺចាប់ត្រឹមហ្នឹងហើយគឺលែងមានអីស្ទូចទៀតហើយអីទៀតហើយទៀតអើយទៀតហើយវាភ្លេចដាក់ចូលក្នុងហ្នឹងទៀតហើយងាប់អញណា ហត់មក ហត់ម៉េះឥឡូវហ្នឹងនុយយហួយយើងបានដាក់ហើយហើយនេះនុយយហួយបបកលើកទី1ជាមួយនុយយហួយយកលុយ50000ពី AI ឲ្យមកក្បាល50000បើសិនជាស្ទូចបាន អែមគេនុយយហួយនេះស្រួលអូសជាងឃើញគេគប់តែនុយយហួយយកត្រូវយកទៅណាអស់តាក់រហូតអើយតូញ៉ានេះហើយជាមូលហេតុដែលខ្ញុំចូលចិត្តដុំ spinning ជាងដុំ DC ខ្ញុំ order អឺដុំពីចិត្តមកគឺខ្ញុំ order ដុំ spinning ឯងទាំងអស់នេះខ្ញុំអត់ចូលចិត្តអាដុំនេះគប់តាក់គប់តាក់ធុញយក ដុំនេះស្រួលលេងហ្មង ទៀត មើលគប់អីមើល គប់ឡើងស្រួលអញគប់ឡើងស្រួលបួយហ្នឹង អើយកគប់មួយថ្ងៃគប់អីហ្នឹង អត់យល់ណាមកឥឡូវគប់មើលហឹមអត់ឃើញអត់ អញសេរីមែន អត់មានបានសេរីទេមកមុនហ្នឹង បើគេរកបានដែរតែរកបានដែរ អត់ទេខ្ញុំទៅមកនឹងលើកទី1បង ចៃគប់មួយថ្ងៃអត់អីបងមក ទៅមកលើកទី1ហ្នឹង មកថតវីដេអូពួកអាសាមកហ្នឹងអត់ អត់ដែរមក អត់ដែរមកដែរ ហ្នឹងហើយថាមកមួយកន្លែងបងតំណាញ់ហ្នឹង អូបងសំណាញ់ហ៎ឃើញតើត្រីមុនហ្នឹងអឺមុនហ្នឹងស្ទូចត្រីដេញត្រីអីដែរតាប៉ុន្តែគ្រាន់វាអត់ខាំអត់ដឹងមិនតែមកពីទឹកដៃខ្ញុំមើល ហើយមកពីទឹកដៃដៃថ្មីដៃថ្មីដៃថ្មីវិញ ទៅលោកទីលីងដែរអញ្ចឹងវាសាំ បាទបាទបាទអត់ទេពូពូមុនហ្នឹងគាត់មករើសផលិតមករើសឈូកគាត់ថាចបោអ្នកមកលេងហ្នឹងតែពេលតែគេមកល្ងាចល្ងាចមិនមែនមកផឹកដូចខ្ញុំអញ្ចឹងទេបាទនេះគាត់តែរើសឈូកបានឡើងម៉ាការ៉ុងដាច់តនុយខូចតនុយអត់បានត្រីមួយនេះសបោឡាប់យ៉ាបង មានឡាប់យ៉ា អត់ដឹងដែរខ្ញុំដាក់សទូចដាក់សទូចចោលដែរហ្នឹងតែវាអត់អត់ស៊ីទេបាទអត់ខំ ប៉ុន្តែមានមានត្រីដេញឃើញមាត់ច្រើនណាបាទមានតែវាអត់ខាំ វាអត់ព្រមខាំសោះដឹងមិនដឹងអត់ដឹងធ្វើមិនក្បាលហើយមុននឹងពូគាត់មកបងសណាញ់នៅហ្នឹងគាត់មកអឺអារបៀបថាស្កោតទីតាំងមុនណាមកស្កោតទីតាំងសិនណាមិនមែនដូចយើងទេមកដល់ស្ទូយកមកមានស្កោតទីតាំងមុនតាំងអឺនឹងតំណងអីអត់ហើយចាំស្អែកចាំមកអីអត់ទេមកស្ទូយកពូគាត់អូគាត់គាត់ស្ដើគេគាត់ដៅមើលបរិវេណដើរយកអារម្មណ៍សិនណាយកអារម្មណ៍ថាត្រីមិនអីមិនគាត់គាត់មកស្កោតទីតាំងសិនទាំងអស់គ្នា ម៉ាយគប់ជាមួយវាមិនទៅពាក់9កន្លះហើយកុំតម្លាក់សទួចមកលឿនពេកតែតម្លាក់សទួចមកលឿនវាទៅហើយ មិនបាញ់ខ្ញុំបបក់ទៅវាអត់ពេលដែលខ្ញុំអស់មកវាវាដូច delay វាអត់ព្រមមកលើតាមពីលើទឹកហូតឲ្យវាស្អាតគប់ទៅនុយនឹងចូលភ្លុកទៅក្នុងទឹក បានត្រីវាចេះមានម៉ោងមានពេលវាចេញខាំចំណីទៅហង ពូគាត់ថាគាត់ទៅមកកន្លែងហ្នឹងលើកទី1ដែរណា ហងចង់បានត្រីអត់ បាទហើយ អីចេញយនោះ បោះគេហ្នឹងអូអាអាឃើញបេតងបេតងនៅកណ្ដាលកណ្ដាលហ្នឹងគេហៅគេធូ ធូអីមិនដឹងធូមិនដឹងស្អីហ្នឹងមែនមិនដឹងស្គាល់ដល់នឹងគេដាក់ត្រីអឺអឺ សាកសាកទៅមើលលេជឿលុយទឹកទឹកធំជាកេះពូនឹងមិញពូនឹងមុននឹងគាត់ថាទឹកទឹកនេះធំជាកេះនោះគាត់ពងដាវនោះធំជាកេះអូ តោះយើងកុំគួតយើងកុំខូច ទាំងអស់គ្នានៅនេះបើសិនជាមកពេលល្ងាចហើយនុយស្រស់ទៀតណា The best យកមកឥឡូវវាចូលដល់ថ្ងៃវិញទៀតហើយបើយើងស្ទួយពេលព្រឹកហើយបើស្ទួយអត់បានហ្នឹងចូលនាំថ្ងៃទៀតទាំងអស់គ្នាអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងអត់បានត្រីទៀតទេប្រឡងស្អាតប៉ុណ្ណាក៏អត់មានត្រីដែរចឹងខ្ញុំរកមូលហេតុឃើញទៅមកពីទឹកដៃខ្ញុំទាំងអស់គ្នាមកពីទឹកដៃខ្ញុំខ្ញុំរកមូលហេតុឃើញគឺអត់បានត្រីគឺមកពីទឹកដៃខ្ញុំមកពីខ្ញុំវាអន់អត់មានសមត្ថភាពផ្សោយដាក់ស្ទួយក៏អត់បានបបក់ក៏អត់បានដាច់នុយអស់មួយទៀតដាច់នុយអានុយកែបជ័រហ្នឹងអស់មួយទៀតតោះឥឡូវវីដេអូហ្នឹងត្រឹមហ្នឹងបាទបាទជួបគ្នានៅវីដេអូក្រោយទៀត bye.